ព័ត៌មានមួយទៀតនៅខេត្តរតនគិរីដែលខ្ញុំបានទទួលការពីចុងសប្តាហ៍មុននេះបាទតេតិនទៅនឹងការបើកនូវព្រឹត្តិបត្តការបាទនៅតែបន្តបើកព្រឹត្តិបត្តការរករកជនជាតិវៀតណាមដែលត្រូវបានករីការថាបានលួចចូលមកកាន់ទឹកដីកម្ពុជាដោយកោះច្បាប់នឹងបានកំពុងតែสงំធ្វើជីវកម្មកោះច្បាប់នៅក្នុងទឹកដីនៃខេត្តរតនគិរីថ្លែងប្រាប់នាយកព័ត៌មាន CITN គឺលោកឧត្តមសេនីយ៍ត្រីងួនគឿនដែលជាស្នងការនគរបាលខេត្តរតនគិរីបានឲ្យដឹងថា កម្លាំងនគរបាលព្រំដែនការប្រៀបព្រំដែនបានកំពុងបើកប្រតិបត្តិការរករកតាមខ្សែបន្ទាត់ព្រំដែនជាមួយនឹងប្រទេសវៀតណាមដែលរហមន្តល់ពេលនេះគឺថាមិនទាន់បានផ្តិតបញ្ចប់នៅឡើយទេ។លោកឧត្តមសេនីយ៍ត្រីងួនគឿនក៏បានបញ្ជាក់ផងដែរថាបញ្ហាការឆ្លៀតចូលដោយខុសច្បាប់ពីសំណាក់ជនជាតិវៀតណាមចូលមកកាន់ទឹកដីកម្ពុជាក្នុងភូមិសាស្ត្រខេត្តរតនគិរីគឺជាការងារចំបងងារពេលបច្ចុប្បន្នសម្រាប់កម្លាំងនគរបាលការប្រៀបព្រំដែនដែលឆ្លិតក្រោមស្នងការដ្ឋាននគរបាលខេត្តរតនគិរីបានសូមស្ដាប់សម្ភាសរបស់លោកឧត្តមសេនីយ៍ត្រីបន្តិចបាទ គឺយើងបានបើកកិច្ចប្របត្តិការនេះតាំងពីថ្ងៃទី26ខែ11ឆ្នាំ2014រហូតមកដល់ថ្ងៃទី20ខែ12ឆ្នាំ2014នោះជាយុទ្ធនាការលើកទី1ដែលបន្ទាប់ពីយើងទទួលពន្យល់មានអជនបរទេសហើយជាពិសេសគឺជនជាតិវៀតណាមដែលបានលួចឆ្លងឆ្លងដែនខុសច្បាប់មកច្រោកលាក់ខ្លួននៅក្នុងភូមិសាសខេតរតនគិរី ហើយថ្មីថ្មីនេះយើងក៏មានបរិមានផ្សេងទៀតគឺការនៃអាដែងដូចគ្នាគឺថាមានជនជាតិវៀតណាមនឹងបានបន្តលួចជ្រៀតចូលឆ្លងដែនចូលមកក្នុងភូមិសាស្ត្រយើងអានេះជាប្រភពបរិមានដែរមកទិនមានអីច្បាស់ការដែរប៉ុន្តែបន្ទាប់ពីទទួលបានបរិមាននេះហើយគឺថាយើងខ្ញុំបានអឯកភាពគ្នាជាពិសេសក្រុមការដឹកនាំផ្ដាល់របស់ ឯកឧត្តមអភិបាលខេត្តហើយក៏មានគោលការណ៍ដឹកនាំច្បាស់លាស់ពីឯកឧត្តមនាយឯកឧត្តមសេនាធិការនគរបាលជាតិយើងបានបើកគិច្ចប្របត្តិការនេះចាប់តាំងពីថ្ងៃទី3ខែមករាយើងនេះហើយរហូតមកដល់ឥឡូវនេះគឺថាមិនទាន់បានបញ្ចប់នោះឡើយទេហើយខ្ញុំក៏បានជំរុញឲ្យលោកមេបញ្ជាការវរៈគឺបន្តបើកប្របត្តិការនេះជាបន្តទៀត បាទតាមលោកឧក្រម្សមស្នេត្រីងួនគឿនបានដឹងថាខេត្តរតនគិរីមានព្រំប្រទល់ជាប់នឹងខេត្តកွန်តុំនិងខេត្តយ៉ាឡៃប្រទេសវៀតណាមដែលមានចម្ងាយប្រវែង210គីឡូម៉ែត្រដែលមានប៉ុស្តិ៍កាភីនគរបាកាភីប្រំដែនចំនួន12ទីតាំងការបើកប្រតិបត្តិការយ៉ាងក្តៅគគុកនេះបានធ្វើឡើងបន្ទាប់ពីមានបរិមាណជីវមន្តបន្ទាប់ថាមានជនជាតិវៀតណាមបានលួចឆ្លងដានចូលមកកាន់ខេត្តរតនគិរីដោយខុសច្បាប់និងបានធ្វើសកម្មភាពខុសច្បាប់នេះនេះជាពិសេសតេតិនតំណការកាប់ប្រៃឈើ ហើយជាពិសេសថ្មីៗនេះក៏មានព័ត៌មានថាមានជនជាតិម៉ុងតាញ៉ានៃប្រទេសវៀតណាមបានជ្រៀតចូលមកកាន់ទឹកដីនៃខេត្តរតនគិរីផងដែរគរំលឹកថាកាលពីថ្ងៃ27ខែធ្នូកន្លងទៅស្រុកដំបូងខេត្តរតនគិរីក៏បានសម្្រេចឃុំខ្លួនមន្ត្រីយោធាមួយរូបនិងមន្ត្រីនគរបាលប៉ោះមួយរូបដោយសារតែមានការជាប់ពាក់ព័ន្ធទៅនឹងការបោកឲ្យជនជាតិវៀតណាមចូលមកកាប់ឈើនៅក្នុងតំបន់ការពាររបស់ខ្លួនលោកឧត្តមសេនីយ៍ត្រីសណងការនគរបាលខេត្តក៏បានអ្នកដឹងផងដែរថាគណៈមជ្ឈិការឯកភាពខេត្តក៏បានបើកកិច្ចប្រជុំផងដែរ ដើម្បីពង្រឹងលើយន្តការត្រួតពិនិត្យនិងប្រតិបត្តិការតាមខ្សែបន្ទាត់ព្រំដែនដើម្បីធានាសវត្ថិភាពរួមក្នុងការបង្ក្រាបបទល្មើសផ្សេងៗ